ស្នាការជនជាទីមេត្រីបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយបែបពានទៅនឹងក្រុមហ៊ុនមហាសេដ្ឋីលំដាប់លេខ1លើពិភពលោកគឺ Elon Musk បាននិយាយនាពេលថ្មីៗនេះថាលោកនឹងទិញយកក្រុមហ៊ុន Twitter ទៅតាមតម្លៃនៃកិច្ចព្រមព្រៀង44ពាន់លានដុល្លារអាមេរិកប្រសិនបើបណ្ដាញសង្គមមួយនេះអាចបញ្ជាក់បានថាក្នុងចំណោមគណនី100គឺជាគណនីពិតប្រាកដទាំងអស់ លោក Elon Musk បាននិយាយថាលោកនឹងចេញយក Twitter ទៅតាមតម្លៃនៃកិច្ចប្រឹងប្រែង44ពាន់លានដុល្លារអាមេរិកប្រសិនបើបណ្ដាញសង្គមមួយនេះអាចបញ្ជាក់បានថាក្នុងចំណោមកណនី100គឺជាកណនីពុទ្ធទាំងអស់มันคล้ายๆនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី7ខែសីហាឆ្នាំ2022មហាសេដ្ឋីลំដាប់ទី1នៅលើពិភពលោកក្នុងនេះបានបង្ហោះសារយ៉ាងដូចនេះថា គូតែបន្តលក្ខណ្ឌដើមនៃកិច្ចព្រមព្រៀង44,000ដុល្លារអាមេរិកបើសិនជា Twitter អាចបញ្ជាក់បានថាក្នុងចំណោមគណនីប្រហែលប្រាស់100គណនីគឺជាគណនីពិតប្រាកដដែលការលើកឡើងនេះមិនមែនលោកចង់ដៅចាញ់ពីកិច្ចព្រមព្រៀងទាំងនោះឡើយគ្រាន់តែលោកចង់បញ្ជាក់ឲ្យឃើញថា Twitter គឺมันបានទទួលខុសត្រូវលើសំណើរបស់លោក ក្នុងការបញ្ឆាយປະກាណីលំអិតតាកតងនឹងកំណែនៃខ្លែងខ្លាយលោកអ៊ីឡុន ماس បាននិយាយថាវាជារឿងងាយស្រួលនោះទេប្រសិនបើ Twitter អាចបញ្ជាក់បានដូចអ្វីដែលលោកលើកឡើងនេះនោះលោកនឹងបន្តដំណើរការកិច្ចព្រមព្រៀង44,000,000ដុល្លារអាមេរិកប៉ុន្តែ Twitter ក៏ត្រូវតែបង្ឆាយປະກាណីលំអិតតាកតងនឹងកំណែនៃខ្លែងខ្លាយមានតិចជាង5%ជាសាធារណៈផងដែរពាក់ព័ន្ធនឹងការបដិលក្ខខណ្ឌថ្មីនេះខាងក្រុមហ៊ុន Twitter មិនទាន់បានឆ្លើយតបវិញនោះឡើយ គួរមិនចាប់ផងដែរថាលោក Elon Musk បានប្រកាសដើចេញពីកិច្ចប្រឹងប្រែងដែលមានតម្លៃ44,000,000ដុល្លារអាមេរិកនេះកាលពីពាក់កណ្ដាលខែកក្កដាហើយប្រកាសតាម Twitter បណ្ដឹងភ្លៀមភ្លៀមផងដែរក្រុមប័ណ្ណចោលប្រកាសជីច្រើនករណីហើយបណ្ដឹងមួយនេះនឹងត្រូវលើកជុកមកដុសស្រ ாய் នៅខែតុលាខាងមុខបុរី Mekongland បងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរី Mekongland ផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ